សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នានៅសក្កគូស្នេហ៍នៃជើងមកហោះរូបជាមួយម៉ាក់ម៉ាក់ចេញមករួចពោលពាក្យផ្ល ্লাই ផ្លៃថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងអ ઠવા បတ်នេះសូមប្រិយមិត្តជួយចុច Subscribe នឹង Like ពុកម៉ែបងប្អូននឹងអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook មិនតិចអ្នកទេពិតជាបានស្គាល់ចែកជាមិនខាននៅនឹងឆេងសុខីមនោះ ហើយក៏ត្រូវជាគូស្នេហ៍ថ្មីរបស់តារាចម្រៀងដ៏ល្បីឈ្មោះគឺលោកសេងមិសាហៅនាយជើផងដែរបច្ចុប្បន្នទំនាក់ទំនងស្នេហារវាងអ្នកទាំងពីរកាន់តែស៊ីជ្រៅពិសេសតើណាមុខណាតែងតែឃើញអ្នកទាំងពីរទៅជាមួយគ្នាជានិច្ចតែម្ដងចំណែកនៅមុននេះបន្តិចនៅថ្ងៃទី22ខែមេសាឆ្នាំ2022នេះនៅសុកសុកស្រាប់តែអ្នកនាងសេងសុខីមបានបង្ហោះរូបភាពមួយសន្លឹក ថតជាមួយនឹងអ្នកម្ដាយរួយទំល័យអារម្មណ៍នឹងពាកទាំងនេះចេញមកថាម៉ាក់ខ្ញុំជាមនុស្សម្នាក់ដែលខងខ្ញុំប៉ុណ្ណាខ្ញុំខុសប៉ុណ្ណាក៏មិនដែលកត់ចង់ចោលខ្ញុំដែរម៉ាក់ផ្ដល់កំណត់ឲ្យខ្ញុំគិតពីខ្ញុំបារម្ភនឹងខ្វល់ពីខ្ញុំគ្រប់ពេលមិនថាមានមនុស្សប៉ុន្មានអ្នកស្អប់ខ្ញុំធ្វើឲ្យខ្ញុំយំតែម៉ាក់នៅតែលើកតឹកចិត្តខ្ញុំព្រោះពេលវេលា ម៉ាក់មិនចេះខឹងខ្ញុំគុំគួនក្នុងចិត្តទេហើយគឺហើយហើយម៉ាក់ជាមនុស្សម្នាក់ស្រឡាញ់ខ្ញុំមិនចេះប្រែចិត្តម៉ាក់ហ៊ានធ្វើគ្រប់យ៉ាងដើម្បីខ្ញុំមានក្តីសុខម៉ាក់តាំងតែប្រាប់ខ្ញុំថាមនុស្សប្រុសស្រឡាញ់កូនពុតប្រកបគេនឹងធ្វើគ្រប់យ៉ាងដើម្បីកូនមិនបាច់ចាំកូនទៀងទាទេគេនឹងគិតពីកូនមុនគេម៉ាក់និយាយត្រូវណាស់ ខ្ញុំនឹងស្គល់ចាខ្ញុំនឹងស្ដាប់តាមសំដីម៉ាក់កូនស្រឡាញ់ម៉ាក់ចាជីវិតកូនក្រ ாய் ឃើញបែបនេះហ្វេនៗជាច្រើនបាននាំគ្នាបង្ហាញអារម្មណ៍ផ្លិតថាកូនស្អាតអញ្ចឹងដាច់ចិត្តចោលក៏មិនក៏ដែរម៉ាក់នៅគ្មេញហើយស្រស់ស្អាតទៀតមុខដូចអូនណាវ៉ាវកាន់តែស្អាតចាម៉ាក់រត់តែស្អាតចានេះគឺជារឿងរ៉ាវរបស់ គូស្នែថ្មីរបស់នីជើមដែលគូស្នែថ្មីរបស់នីជើមនេះបានបង្ហោះអារម្មណ៍បែបនេះចេញមកនូវសុកសុកដោយសារតែស្រលាញ់អ្នកម្ដាយខ្លាំងជាពិសេសអ្នកម្ដាយរបស់ចាសេងសុខីមនៃជាគូស្នែរបស់នីជើមនេះឃើញថានៅគ្មេងនិងស្អុះស្អាតខ្លាំងណាស់អញ្ចឹងតើបានសេងសុខីមស្អាតខ្លាំងណាស់គឺសាក់សំចាជាម្ដាយនិងកូនខ្លាំងមែនតែននេះគឺស្អាតមើលទៅមុខដូចគ្នាទៀតផង ពុតជាសាក់សំខ្លាំងណាស់ដូច្នេះប្រិយមិត្តដឹងហើយមិនបាច់ឆ្ងល់ទេគឺ Sein Cosmetics <coughs> អាចកាត់រੋអ្នកណានោះចា៎ដូច្នេះតបព័ត៌មានតេតងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្្នឹងសូមបីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា